ូមការណាគុណព្រះអង្គមានខ្ញុំគុណបរិស័ទគ្រប់រូបទាំងអស់ហើយបងអោនតាទេបងអោនចិត្តចែកជំនឿរបស់ព្រះសង្ឃទាំងអស់ទៅដល់គុណការនៃជិតកណ្ដាលមានវេទនាបញ្ហាជាបងវេទនាមានទីការចែកប្រតិចំណានក្រីញាតិការក្នុងសង្សាររបស់ព្រះអង្គរបស់លោកម្ចាស់គ្រប់ព្រះអង្គរបស់ទីគោរពទាំងអស់អស់សូមគុណការនៃគុណព្រះអង្គនោះលោកបងអោនចិត្តអរមោទនានៅចំណែកនៃបងព្រះសង្ឃដែលសម្ដែងអំពីការបំពេញទានអំពីការរក្សាសិលអំពីការធ្វើបុណ្យក្នុងថ្ងៃនេះសូមឧបការនៃជើងព្រះអង្គនោះលោកត្រៃអរអរមោទនាហើយសូមឲ្យបានដល់នៅចំណែកសព្វគ្រប់សូមអរមោទនាណាទីជាគោបញ្ញាបញ្ញាទីជាគោបញ្ញាបញ្ញាទីជាណាហោតោទីជាណាហោតោទីជាហោតោសូមឯកាហោតោទីណាញាI'm not afraid to die.